រត់ទៅវារត់មកជាងទៅក្រោយបែរគ្នាទៅក្រោយនិយាយទៅនេះតើរត់ទៅវារត់ជាងណាហើយចាំដល់ខ្លួនវារត់មកវាបានមើលមួយសបាត់ហ្នឹងរត់រត់ទៅរត់ដាក់មកពឹងរបស់ក្រោយនេះតែប៉ះបាល់ហ្នឹងហ្នឹងនោះទៅត្រូវហើយអឺមានវិទ្យុបាល់ទៅបុកធេងហ្មងផ្ដោតបាល់មុនណានេះនេះអាបាល់វិទ្យុមកវិក្រោយនេះមានប៉ះបាល់ទេបាទថាប៉ះបាល់នេះមានប៉ះបាល់ប៉ះដល់បើធេងទៅបាយរបស់គេចូលម្នាក់នោះយករត់ទៅបែកក្បាលមកដល់ទៅបែកក្បាលមកអត់ដឹងមូលហេតុអីសោះយកហេតុនេះលុបក្រោយនេះគឺច្បាស់វាឈប់គឺច្បាស់ទៅមកក្រោយមកហេងធុនណាអេបងមានទេបងអេធុនទៅចង់កន្លែងនេះសៀងបាទបាទវាចាំវាសិតមកវាគេអត់ណាគេគ្រប់គ្រងបាទបាទត្រូវហើយអានេះយើងសួរជាបានអាគ្នាឈឺណាស់យើងស្អងនៅនឹងឡានចាមួយដល់ដល់14ស្អីគេដែរនេះតែបងនិយាយវិញថ្ងៃបាក់មួយហេតុមួយពីរទៅពីរអាយ៉ាបែកហ្នឹងហើយអរិយបងតាមដល់អត់អីស្លេបានមកភ្លេបាទភ្លេធម្មតាងប់ឈោងដួលវិញហ្នឹងបងធម្មតាទូសវ័កអស់ហ្នឹងមកវិញពីបកស្រួលហ្នឹងបាទបងអង្គើហ្នឹងបាទយកវ៉ាទ័រទៅហ្នឹងវាបាក់កម្លាំងលេងបាល់លេងបាល់ងាយដូចខ្ញុំជិះអង្គើមកអង្គុលសុំគាត់ទៅពីបានស្មឹងអរគុណចាំមកអរគុណណា